អ្នកណាអាចរៀន Linux ហើយរៀនដើម្បីអីសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel រៀន Linux ជានៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើជាសំណួរពីរទី1គឺថាអ្នកណាអាចរៀន Linux ហើយរៀនដើម្បីអីនេះគឺជាវីដេអូសម្រាប់អ្នកដែលចង់ចាប់ផ្ដើមរៀននៅ Linux ដំបូងអញ្ចឹងយើងមកដឹងចម្លើយទាំងពីរនេះសិនទី1អ្នកណាអាចរៀន Linux បានអញ្ចឹងចម្លើយគឺអ្នកណាក៏អាចរៀនបានដែរសម្រាប់អ្នកដែលមានចំណាប់អារម្មណ៍ទៅលើ technology ថ្មីចុះការរៀន Linux នេះគឺមិនត្រូវការឬក៏មិនទាមទារនៅការប្រើប្រាស់អីពីមុនទៅគឺអ្នកដែលអត់ចេះអត់ស្គាល់ computer ដំបូងក៏អាចចាប់ផ្ដើមរៀននៅ Linux បានដែរសំខាន់គឺអ្នកទាំងអស់គ្នាត្រូវតែគេហៅថាបើកចិត្តក្នុងការទទួលយកនៅការរៀនតែប៉ុណ្ណោះហេតុអីបានជាយើងរៀនLinux ចឹងក្នុងការរៀន Linux វាមាន reason ជាច្រើនវាមានហេតុផលជាច្រើនក្នុងការរៀន Linux ពីព្រោះវាគឺជាប្រភេទគេហៅថា open source ចឹងអ្នកនរគ្នាគឺអាចគេ open source operating system ចឹងអ្នកនរគ្នាអាចគេហៅថា customize ហើយនឹង adopt ជាមួយនឹងយើងបានហើយ Linux គឺជាគេហៅថាវា powerful ជាពិសេសLinux គឺ secure ភាគច្រើននោះគឺយក Linux គឺទៅយកទៅធ្វើជា server សម្រាប់ provide service មួយចំនួនសម្រាប់ឲ្យយើងមកដល់ពេលនេះគឺមានកម្មវិធីជាច្រើនដែលបាន develop ឬក៏បង្កើតឡើងសម្រាប់អ្នកដែលប្រើប្រាស់ Linux ដូចគ្នាបើសិនជាយើងនិយាយអំពី Linux ភាគច្រើនគឺយើងគេហៅថាប្រើ command line គឺមកពីបើថាមានន័យថាគឺយើងប្រើ keyboard ក្នុងការបញ្ជាឬក៏ប្រើ command នៅលើ keyboard របស់យើងជាជាងដែលយើងប្រើ mouse ដើម្បី click នៅលើ icon ឬក៏អ្វីផ្សេងនៅលើ screen អញ្ចឹងការចែកចាយរបស់ Linux គឺមានច្រើនគេហៅថា distro អញ្ចឹង distro នោះគឺមានច្រើនប្រភេទចេញពីច្រើនប្រភពដូចគ្នាអញ្ចឹងក្នុងការជ្រើសរើស distro នោះគឺយើងត្រូវតែមើលថាតើ distro មួយណាមាន distro មួយណាដែលទៅជាមួយនឹងយើងអញ្ចឹង distro ដែល picture ដែលគេប្រើមែនទែននោះគឺមានUbuntu Fedora ឬក៏ Debian នៅក្នុង distro នីមួយៗរបស់វិញនោះគឺតែងតែមានចំណុចខ្លាំងហើយនិងចំណុចខ្សោយរៀងៗខ្លួនដូច្នេះមុននឹងធ្វើការជ្រើសរើសយក distro មួយណាយកមកប្រើអញ្ចឹងអ្នកនរគ្នាត្រូវធ្វើការសិក្សាស្រាវជ្រាវបន្តិចទៅលើ distro នីមួយៗនោះដើម្បីឲ្យវាត្រូវជាមួយនឹងការងាររបស់យើងដែរអញ្ចឹងសរុបមកវិញគឺ Linux powerful មែនទែនពេញនិយមជាច្រើនអញ្ចឹងអ្នកនរគ្នាគឺអាចចាប់ផ្ដើមរៀនពីឥឡូវនេះទៅបានដោយសារមិនចំណាយពេលច្រើនក្នុងការរៀននោះទេបើសិនជាអ្នកនរគ្នាចង់ខ្លាយទៅជាជំនាញគឺអ្នកនរគ្នាអាចបើរៀនបន្ថែមឬក៏មើលបានលំអិតជាបន្តិចអ្នកនរគ្នានឹងខ្លាយទៅជាអ្នកជំនាញនៅការប្រើប្រាស់ Linux អរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយ